សូមពុកម៉ែបងប្អូនចុចពាក្យ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទជារៀងរាល់ថ្ងៃហើយនៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតដែលខ្ញុំបានធ្វើការទស្សន៍ទាយនិងជម្រាបជូនទៅដល់ឆ្នាំមួយចំនួនដែលតែងតែពុកម៉ែបងប្អូនតាមដានស្ដាប់ជាមួយយើងខ្ញុំនៅតាមបណ្ដាញសង្គម YouTube និងតាម Facebook ក្តីទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងខ្ញុំនឹងសូមធ្វើការទស្សន៍ទាយដែលតាក់ទងទៅនឹងឆ្នាំមួយចំនួនបាទរួមមានឆ្នាំម្សាញ់ឆ្នាំថោះឆ្នាំមមែនិងឆ្នាំចគឺនៅ7ថ្ងៃក្រោយនឹងមានរឿងរ៉ាវយ៉ាងណានោះសូមធ្វើការតាមដានស្ដាប់អំពីនៃការទស្សន៍ទាយរបស់ដារាវិទូសូវរេណាឡាសូដែលជាគ្រូទស្សន៍ទាយដ៏ល្បីឈុតបំផុតបានទស្សន៍ទាយជម្រាបជូនទៅដល់ឆ្នាំទាំង4នេះនៅរយៈពេល7ថ្ងៃក្រោយបូករាប់ចាប់ពីថ្ងៃទី4នៅចាប់ពីថ្ងៃច័ន្ទដើមលៀបដើមទ្រមនេះរហូតដល់7ថ្ងៃក្រោយតែម្ដងអញ្ចឹងលោកអ្នកនឹងមានរឿងរ៉ាវយ៉ាងណានោះសូមធ្វើការតាមដានស្ដាប់ជាមួយខ្ញុំបាទហើយសូមកុំភ្លេច comment លេខសំណាងឆ្នាំរបស់ខ្លួនទាំងអស់គ្នាដើម្បីសុំសេចក្តីសុខសុំសំណាងល្អឥឡូវនេះយើងកុំឲ្យខាតពេលវេលាយូរសូមតាមដានស្ដាប់ការទស្សន៍ទាយជាមួយលោកគ្រូដូចតទៅបើតាមការទស្សន៍ទាយអំពីសម្បត្តិភោគទ្រព្យនៃឆ្នាំទាំង12នា7ថ្ងៃក្រោយឃើញថាមានឆ្នាំចំនួន4តែប៉ុណ្ណោះដែលនឹងមានសំណាងជាលាភនិងជារឿងល្អនឹកស្មានមិនដល់ឆ្នាំទាំង4ខាងក្រោមនេះរួមមានឆ្នាំម្សាញ់ឆ្នាំថោះឆ្នាំមមែនិងឆ្នាំចបើតាមតារាវិទូជនជាតិចិនម្នាក់ឈ្មោះថា Savrina Lasho បានទស្សន៍ទាយប្រាប់ប្តឹងថាໃນឆ្នាំទាំងនេះនឹងមានសំណាងល្អនឹងរកស៊ីមានបានប្រកបកិច្ចការងារអ្វីមួយនឹងបានជោគជ័យហើយនឹងមានរឿងមួយចំនួនទៀតដោយអស់លោកអ្នកត្រូវធ្វើការធ្វើត្រាប់តាមនឹងអនុវត្តដើម្បីជៀសវាងនៅរឿងរ៉ាវអាក្រក់ណាមួយកើតឡើងដើម្បីឈានរកភាពជោគជ័យសំណាងល្អទាំងអស់គ្នាឥឡូវនេះយើងកុំឲ្យខាតពេលវេលាយូរសូមតាមដានស្ដាប់នៅការទស្សន៍ទាយជាមួយលោកគ្រូដូចតទៅទី1ចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ឆ្នាំម្សាញ់គឺតំណាងឲ្យសត្វពស់នាំលៀបនាំជ័យសេរីសុស្ដីជ័យមង្គលជួបតែសំណាងល្អទ្រព្យធនយសនរកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នាសូមពុកម៉ែបងប្អូនខមមិនលេខសំណាងគឺលេខ999ដែលជាលេខហុងស៊ុយជាលេខនាំសំណាងមកដល់អស់លោកអ្នកនៅក្នុង7ថ្ងៃក្រោយនេះអញ្ចឹងលោកអ្នកនឹងធ្វើការបួងសួងសូមសេចក្តីសុខសូមសំណាងល្អនឹងសៀវីដេអូចេញភ្លាមនៅពេលបណ្ដឹងភាពសួយហើយលៀបជោគផ្ទះជួបតែសំណាងល្អទាំងអស់គ្នានេះ7ថ្ងៃក្រោយលោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់នេះគឺនឹងមានគេនាំរបស់ពីរយ៉ាងមកឲ្យដល់ទីកន្លែងតែម្ដងទី1គឺរង្វាន់ជាប្រកាសលើកទឹកចិត្តឬក៏ជាកាដូរបស់មានតម្លៃពីគូស្នេហ៍ឬក៏អ្នកដែលតែងតែគោរពនាពេលកន្លងមកនេះចំណែកមួយទៀតអំពីរឿងល្អអាចជាដំណឹងប្រាប់អំពីលាភសក្ការៈឬក៏វិធីសាស្ត្ររកលាភសក្ការៈដែលនឹងត្រូវទទួលនាខែក្រោយដើម្បីឲ្យជីវិតគំថ្កើងឡើងដោយកម្មចន្ទើហើយចំពោះអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ដូចគ្នានេះអ្នកដែលកើតនៅចំថ្ងៃច័ន្ទនិងថ្ងៃពុធរឹតតែល្អអស្ចារ្យថែមទៀតព្រោះត្រង់ថានឹងមានរឿងនឹកស្មានមកដល់ល្អល្អជាច្រើននឹងកើតឡើងជូនចំពោះអលងអ្នកបន្ថែមទៀតហើយការប្រកបការរកស៊ីជួយដូរទីចិត្តទីឆ្ងាយមិនថាផ្លោគោកផ្លោទឹកផ្លោកាសក្តីទីនោះការរកផលកម្លាំងទុយធំអ្វីមួយគឺតែងតែទទួលបានភាពជោគជ័យយ៉ាងគាប់ប្រសើររីឯបញ្ហាគូស្នេហ៍វិញនឹងមានភាពស្រស់ស្រាយព្រៀបបានໄວដោយត្រីក្នុងទឹកនារដូវខែវស្សា
ចូលមកដល់ចំណុចទី2ចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំថោះឆ្នាំថោះតំណាងឲ្យសត្វទន្សាយមាសមានបារមីដែលជាខ្ពង់ខ្ពស់ខ្លាំងក្លាប្រាជ្ញាវៀងវៃសម្ដីនិយាយមោះមុតមានគេគោរពកោតក្រែងឆ្លាញ់រាប់អានសាទរហើយសូមខមមិនលេខសំណាងគឺលេខ168ដែលជាលេខហុងស៊ុយសំណាងរបស់លោកអ្នករួចហើយធ្វើការសៀវីដេអូចេញជាបន្តដើម្បីបណ្ដេញភាពសោយហើយលៀបចូលផ្ទះជួបតែសំណាងល្អប្រកបកិច្ចការងារនិងមានភាពជោគជ័យដំណើរការទៅមុខយ៉ាងរលូនពុំមានផលលំបាកអ្វីឡើយគឺនាថ្ងៃ7ថ្ងៃក្រោយលោកអ្នកដែលកើតនៅក្នុងឆ្នាំថោះនេះនឹងមានភោគទ្រព្យនិងមានលាភសក្ការៈផ្សេងៗពីទិស2គឺទិសតក្សិណនិងទិសឧត្តរដែលមនុស្សនាំលៀបទាំងនោះមកដល់ឲ្យលោកអ្នកភាកច្រើនជាមនុស្សស្រីរាប់ចាប់ពីថ្ងៃច័ន្ទនេះតទៅគឺ7ថ្ងៃខាងមុខទីនេះលោកអ្នកច្បាស់នឹងភ្នែកថាលោកអ្នកនឹងសប្បាយចិត្តនិងញញឹមមិនឈប់ឡើយចំពោះរាសីនៃជីវិតរបស់លោកអ្នកបើនៅចំពោះរឿងសុភមង្គលនិងលៀបទ្រព្យមួយចំនួនហើយបើលោកអ្នកដែលកើតនឹងចំឆ្នាំថោះចំថ្ងៃសៅរ៍ឬថ្ងៃអាទិត្យទីនោះគឺមិនចាំបាច់បោះសាយទេគឺជាមនុស្សអស្ចារ្យនឹងរកអ្វីមួយនឹងទទួលទីមានបានជោគជ័យសំណាងល្អគ្រប់រឿងគ្រប់រាវទាំងអស់ហើយនៅក្នុងថ្ងៃនេះផងដែរការប្រកបចំនួនជញ្ដោទីចិត្តទីឆ្ងាយមិនថាផ្លោគោកផ្លោទឹកផ្លោកាសក្តីនឹងទទួលបាននូវភោគផលល្អគួរយីទីគបប្រសើរក្រៃលែងពុំមានផលអ្វីមួយមករាំងស្ទះរាល់ការបង្អាក់ការដំណើរការរបស់លោកអ្នកនោះឡើយរីឯសម្ព័ន្ធស្នាប្រុសស្រីមានភាពស្រស់ស្រាយនៅបានហើយម្លោះចំពោះគ្នាប្របីបន្តមកទៀតចូលមកដល់ចំណុចទី3ចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំមមែឆ្នាំមមែតំណាងឲ្យសត្វពពែមាសមានបារមីដែលជាខ្ពង់ខ្ពស់ខ្លាំងក្លាប្រាជ្ញាវៀងវៃរាល់ការប្រកបការងារអ្វីៗនឹងបានសម្រេចនិងមានសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាសូមលោកអ្នកកុំភ្លេចខមមិនលេខសំណាង3ខ្ទង់គឺលេខ777ដែលជាលេខហុងស៊ុយខ្ពង់ខ្ពស់របស់លោកអ្នកនឹងជាលេខនីលៀបសំណាងហើយសូមធ្វើការសៀវវីដេអូចេញដើម្បីបណ្ដេញភាពសោយហើយលៀបចូលផ្ទះជួបតែសំណាងល្អប្រកបកិច្ចការងារអ្វីមួយនឹងដំណើរការទៅមុខយ៉ាងជោគជ័យរលូនពុំមានផលអ្វីមួយមករាំងស្ទះបង្អាក់រាល់ការដំណើរការរបស់លោកអ្នកនោះឡើយចំពោះឆ្នាំមមែនា7ថ្ងៃក្រោយទៀតបូករាប់ចាប់ពីថ្ងៃច័ន្ទទី4នេះតទៅលោកអ្នកដែលកើតនៅក្នុងឆ្នាំមមែនឹងមានសម្បត្តិមួយចំនួនដែលត្រូវកើតឡើងក្នុងជីវិតរស់នៅនឹងការរកស៊ីរបស់លោកអ្នកគឺសម្បត្តិសត្វជើងពីរនិងសម្បត្តិមហាសាលចំពោះសម្បត្តិជើងពីរគឺសំដៅទៅដល់ការទទួលទានមានមនុស្សម្នាក់ឬការរកអ្វីមួយចូលក្នុងជីវិតរបស់លោកអ្នកដែលអាចជាគូស្នេហ៍បុតឬក៏ជាមិត្តល្អជាដើមរីឯសម្បត្តិមហាសាលវិញនោះគឺសំដៅទៅដល់នឹងមាសប្រាក់កែវកងវត្ថុមានតម្លៃនិងចំណូលច្រើនច្រើនដែលលោកអ្នកជួបក្នុងជីវិតរបស់លោកអ្នកបើលោកអ្នកដែលកើតនៅក្នុងឆ្នាំមមែនេះគឺកើតនៅចំថ្ងៃសុក្រនិងថ្ងៃអាទិត្យវិញនោះគឺពួកគេមានប្រាជ្ញាឈ្លាសវៃបំផុតហើយនឹងមានលាភជួបបន្តបន្ទាប់ក្នុងជីវិតរបស់ពួកគេតទៅហើយការធ្វើជំនួញជញ្ដោទីចិត្តទីឆ្ងាយមិនថាផ្លោគោផ្លោទឹកផ្លោកាសក្តីនឹងធ្វើអ្វីមួយនោះនឹងមានភាពដំណើរការទៅមុខយ៉ាងរលូនប្របីពុំមានផលអ្វីឡើយមកក្រែងស្ទះនោះទេហើយការធ្វើដំណើរទីចិត្តទីឆ្ងាយនឹងជួបតែសេចក្តីសុខសែនសាននៅពេលទៅនឹងត្រឡប់មកវិញរីឯសម្ពន្ធស្នាប្រុសស្រីមានភាពស្រស់ស្រាយព្រាបានបីដូចត្រីក្នុងទឹកនារដូវខែវស្សាបន្តមកទៀតជុំដល់ចំណុចទី4ចំពោះលោកអ្នកដែលកើតនៅចំឆ្នាំចឆ
ឆ្នាំចតំណាងឲ្យសត្វសុនខនាំលៀបនាំជ័យសិរីសួស្តីជ័យមង្គលជួបតែសំណាងល្អទ្រព្យធនប្រកបកិច្ចការងារអ្វីមួយនឹងដំណើរការទៅមុខយ៉ាងប្រពៃមិនមានផលអ្វីឡើយមករាំងស្ទះបង្អាក់រាល់ការដំណើរការរបស់លោកអ្នកនោះឡើយនៅក្នុងថ្ងៃនេះហើយនេះ7ថ្ងៃក្រោយទីនេះបូករួមបូករាប់ចាប់ពីចំថ្ងៃច័ន្ទនេះតទៅលោកអ្នកនឹងមានសំណាងល្អគឺទទួលបាននៅលាភសំណាងនិងវត្ថុជាច្រើនទៅដល់ដួងចិត្តរបស់លោកអ្នកពិសេសរាល់ការប្រកបការងារនឹងមានភាពជោគជ័យសូមលោកអ្នកខមមិនលេខសំណាងគឺលេខ555ទីណាដែលជាលេខសំណាងហុងស៊ុយរួចហើយធ្វើការសៀវីដេអូចេញជាបន្តដើម្បីបដិញ្ញភាពសួរហើយលាបចូលផ្ទះជួបតែសំណាងល្អទ្រពធនយោស័ក្តិនរកស៊ីមានបានជោគជ័យទាំងអស់គ្នាហើយនៅ7ថ្ងៃក្រោយទីនេះរាប់ចាប់ពីថ្ងៃច័ន្ទទី4នេះតទៅទីនេះលោកអ្នកនឹងមានបាទសំណាង3យ៉ាងគឺសំណៅទៅដល់នឹងសុខភាពអ្នកដែលមានជំងឺនឹងបានជាសះស្បើយឆាប់ៗនេះមិនមានផលអ្វីឡើយមកលំបាកឡើយចំពោះសំណាងខាងភោគទ្រព្យបលូននេះកំពុងខ្វះខាតនៅមានលុយទេវតាធ្លាក់មកឲ្យដែលសំណៅទៅដល់មនុស្សសប្បុរសជនឬក៏អ្នកដែលមានចិត្តល្អចេញមកមកផ្គត់ផ្គង់ដល់អ្នកនឹងផ្ដល់ឲ្យលោកអ្នកមានជាប្រាក់កាសគួរយទីពេញចិត្តដើម្បីប្រកបមុខរបរក្នុងក្តីស្រមៃរបស់លោកអ្នកនិងមួយទៀតគឺជាលៀបដំណឹងល្អលោកអ្នកនឹងទទួលបានដំណឹងល្អពីរឿងដែលលោកអ្នកសឹងតែបោះបង់ចោលទៅហើយតែផ្ទុយទៅវិញអ្នកប្រែជាទទួលបានផលល្អចេញពីរឿងនោះទៅវិញសឹងតែធ្វើឲ្យលោកអ្នកគិតថាលោកអ្នកកំពុងយល់សប្តិទេដឹងហើយការប្រកបចំនួនជួញដូរទីចិត្តទីឆ្ងាយផ្លោគោកផ្លោទឹកផ្លោកាសផ្លោដៃក្តីមិនថារកស៊ីទីណានោះទេមិនថាការងារទួយធំក្តីនោះលោកអ្នកនឹងទទួលបាននៅសំណាងល្អប្រកបកិច្ចការងារពុំមានអ្នកមករាំងស្ទះរាល់ការធ្វើការនិងការរកស៊ីជួញដូររបស់លោកអ្នកឡើយទើបទទួលបានជោគជ័យហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយនៅផែមផ្លែមឡចំពោះគ្នាប្របីបាទអរគុណទៅដល់ប្រិមិត្តពុកម៉ាក់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលបានតាមដានស្ដាប់រាល់ការទូទាយនៅឆ្នាំមួយចំនួនជារៀងរាល់ថ្ងៃជាមួយខ្ញុំបាទហើយក៏សូមបួងសួងទៅដល់ក្រុមវត្ថុសាសិទ្ធផងទាំងពួងដែលមាននៅក្នុងលោកសូមតាមថារសាលោកអ្នកដែលកើតនៅក្នុងឆ្នាំទាំងអស់នេះសូមឲ្យសម្រេចនូវក្តីបំណងផងប្រាថ្នាអាយុយឺនយូរប្រកបការងារសូមឲ្យបានជោគជ័យទាំងអស់គ្នាក្នុងឱកាសឆ្នាំថ្មីអញ្ចឹងសូមកុំភ្លេចចុចពាក្យ Subscribe និងដាក់រូបកណ្ដឹងពណ៌ក្រហមខាងក្រោមវីដេអូទាំងអស់គ្នាដើម្បីទទួលបាននូវហោរាសាស្ត្រនិងការទស្សន៍ទាយជាមួយខ្ញុំបាទជាប្រចាំថ្ងៃទាំងអស់គ្នាដូច្នេះខ្ញុំបាទសូមបញ្ចប់ការទស្សន៍ទាយត្រឹមតែប៉ុណ្ណេះចុះសូមចុច Like ចុច Share ចុច Comment ទាំងអស់គ្នាដើម្បីសូមសេចក្តីសុខសូមកុំភ្លេចតាមដានស្ដាប់នៅការទស្សន៍ទាយជាមួយខ្ញុំបាទនៅវីដេអូជាច្រើនបន្តបន្តខាងមុខទៀតនេះជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំបាទសូមអរគុណសូមគោរពលា